ថ្ងៃនេះគឺខ្ញុំបានមកធ្វើទឹកសៀងដែលហូបជាមួយនឹងប្រហិតចៀនណាហើយទឹកសៀងនេះដែរមិនត្រឹមតែហូបជាមួយប្រហិតចៀនត្រូវទេសូម្បីតែជាមួយនឹងមីស៊ុបកាទៀវអីក៏ឆ្ងាញ់ដែរថ្ងៃនេះស្រាប់តែនៅនៅនឹកឃើញចង់ហូបប្រហិតចៀនជាមួយនឹងទឹកជ្រលក់សៀងហ្នឹងណាអញ្ចឹងហើយគ្មានរងចាំយូរទេព្រោះអីរបៀបធ្វើក៏អត់មានអីពិបាកហើយបើគ្រឿងផ្សំវិញក៏គ្មានអីច្រើនមុខដែរចំណាយពេលប្រហែលជា15នាទីទេគឺធ្វើទឹកជ្រលក់សៀងនឹងបានហូបហើយគ្រឿងផ្សំដែលត្រូវមានដំបូងគេហ្នឹងគឺខ្ញុំប្រើសៀងផ្អែមណាខ្ញុំប្រើមួយកូនចានហ្នឹងហើយយកវាមកកិនឲ្យម៉ត់ខៃតែម្ដងណាហើយបន្ទាប់ពីកិនម៉ត់ហើយយើងទុកនឹងម្លាយសិនទៅបន្ទាប់មកគឺខ្ញុំមានសណ្តែកដីសណ្តែកដីនេះក៏យកមកបុកឲ្យម៉ត់ដែរបន្ទាប់ពីបុកសណ្តែកដីម៉ត់ល្អហើយគឺយើងចាប់ផ្ដើមធ្វើទឹកសៀងនឹងតែម្ដងទៅខ្ញុំដាក់ប្រេងហើយបន្ទាប់មកគឺដាក់ខ្ទឹមសអញ្ច្រាំហ្នឹងយកមកលីងវាឲ្យឡើងឈ្ងុយណាមិនចាំបាច់ដល់ក្រហមពងកាឡាតអីទេគឺមើលតែថាបានប៉ុណ្ណឹងគឺខ្ញុំដួសសៀងដែលយើងបានកិនរួចមិញហ្នឹងចូលហើយបន្ទាប់មកគឺខ្ញុំបានថែមទឹកម្ទេសណាទឹកម្ទេសហ្នឹងចំនួន1វែកស្លហ្នឹងទៅហើយស្ករសចំនួន3ស្លាបព្រាបាយហើយប៊ីចេងមិនតិចទៅបើសិនជាបងប្អូនអត់ហូបប៊ីចេងមិនបាច់ដាក់ក៏បានដែរបន្ទាប់ពីដាក់ប៊ីចេងហើយគឺខ្ញុំមានទឹកស្អាតហ្នឹង100 ml យកមកក្លុកជាមួយកំប៉ុងដែលយើងបានកិនសៀងមកញោះស្ដាយគ្រឿងចាក់ចូលឲ្យអស់ទៅហើយដាំវាឲ្យពុះបន្ទាប់ពីទឹកសៀងយើងពុះបានប៉ុណ្ណឹងហើយគឺខ្ញុំចាក់សណ្តែកដីដែលយើងបានបុករួចមិញហ្នឹងចូលគ្រាន់តែដាក់សណ្តែកដីនឹងចូលទៅឡើងចាស់ក្លិនឈ្ងុយតែម្ដងហើយរងាស់វាភ្លើងតិចតិចហ្នឹងប្រហែលជា5នាទីទៅគឺបានហើយឥឡូវហ្នឹងទឹកសៀងខ្ញុំបានធ្វើរួចរាល់ហើយអញ្ចឹងខ្ញុំមកចាប់ផ្ដើមរៀបបន្លែសម្រាប់ហូបជាមួយនឹងប្រហិតចៀននឹងតែម្ដងចំពោះបន្លែវិញណាបងប្អូនចូលចិត្តអីដាក់នឹងទៅខ្ញុំបន្លែសម្រាប់ហូបជាមួយប្រហិតចៀនខ្ញុំគឺមានតែ3មុខនឹងទេខ្ញុំមានជីពងទាកូនជីស្លឹកវែងហើយនឹងទឹកសក់នៅពេលហូបប្រហិតគឺខ្ញុំចូលចិត្តដាក់ជាមួយនឹងជីពងទាកូនព្រោះអីវារៀងឈ្ងុយឈ្ងុយហើយហាងហាងតិចតិចណាហូបជាមួយប្រហិតជាមួយនឹងទឹកជ្រលក់សៀងហ្នឹងគឺត្រូវគ្នាមែនតែនហើយចំពោះប្រហិតនេះក៏ដូចគ្នាដែរបងប្អូនចូលចិត្តប្រមាណមុខដាក់ប៉ុណ្ណឹងទៅតែសម្រាប់ខ្ញុំគឺខ្ញុំមានតែប្រហិតសាច់គោមួយមុខនឹងទេហើយយកមកចៀនឲ្យឡើងក្រៀមក្រហមអញ្ចឹងទៅលើកឡើងមកគឺបានហើយខ្ញុំខ្ជិលប្រឡាក់ចានច្រើនអញ្ចឹងហើយស្រង់វាទុកឲ្យតែអស់ខ្លាញ់ទៅដាក់ពីលើបន្លែនឹងយកតែម្ដងហើយឥឡូវនេះប្រហិតខ្ញុំបានចៀនរួចរាល់អស់ហើយអញ្ចឹងហើយមិនបាច់រងចាំយូរទេគឺថាភ្លក់ភ្លាមភ្លាមតែម្ដងតន់នៅក្តៅក្តៅថ្មីថ្មីណាចង់ជ្រលក់ផ្ទាប់ជាមួយបន្លែអញ្ចឹងក៏បានឬក៏ថាចង់រៀបចំដាក់ចានហើយស្រោចទឹកសៀងនឹងពីលើក៏បានដែររសជាតិប្រៃផ្អែមហឹរល្មមតិចតិចក្មេងទូទៅគឺហូបបានគ្រប់គ្នាតែបើថាអ្នកចូលចិត្តរៀងហឹរអីណាអាចបន្ថែមម្ទេសឆាបានហើយទឹកជ្រលក់សៀងដែលនៅសល់ហ្នឹងគឺខ្ញុំបានច្រកដាក់ក្នុងកែវថ្មហើយយកទៅទុកក្នុងទូទឹកកកនៅពេលដែលយើងធ្វើវាកូរឲ្យដាច់ទឹកអញ្ចឹងក៏អាចរក្សាទុកបានប្រហែលជាមួយខែអីដែរអញ្ចឹងហើយលើក្រោយយើងទិញតែប្រហិតមកចៀនមកគឺមានទឹកជ្រលក់ស្រាប់។